ចាស់មីសុបងប្អូនពុំមានតែសុបាយទេថ្ងៃនេះអមេច្រើនទេនឹងហូបសបងប្អូនចាសុំនេះតិចទេហូបសចាតែធ្វើវីដេអូឲ្យពេញចឹងទៅធ្វើបដាហូបសក៏អីដែរចាអ៊ុបឡាសុំមកដល់ទឹកតៅហ៊ូផាន់យើងដំទេច្រើនចាជ្រក់នឹងខ្ញុំធំសាមញ្ញចាមួយដែលខ្ញុំដុតបែបប្រាំងឲ្យព្រោះសាញខ្ញុំគាត់ញ៉ាំគាត់ភាសាជាមួយអូនខ្ញុំចិត្តទៅគាត់ញ៉ាំហើយគាត់ទៅធ្វើការបាត់ឲ្យប្រមាណបងអូននៅពេលអញ្ចឹងទៅខ្ញុំធ្វើតូចខ្ញុំក្រោយអញ្ចឹងណាដល់ឡាមញ៉ាំជាមួយខ្ញុំបងប្អូនជួននេះដាក់មួយថ្ងៃហើយនៅសល់ទៀតណាជួនដាក់មួយថ្ងៃនៅសល់ធ្វើមួយថ្ងៃហើយនៅរសជាតិឆ្ងាញ់ទៅចិនគៀមឆ្អឹងខ្ញុំចាហើយក្នុងមន់ពីចិត្តនឹងគេស្ពល់នេះឯងនឹងឈ្មោះអីស្ពល់មកស្ពល់បើដូចស្ពល់មកយើងហ៎គេតែមកសួរក៏ឆ្ងាញ់ទីពើកូនប្រុសនេះខ្ញុំនៅក្រៅខ្នងពួកម៉ែបងអូនចាំគ្រាបចាំអញ្ចឹងទីពើពូសេលីអស៊ីមែស៊ីមកញ៉ាំហើយមុនញុំចឹងទៅក៏រៀបចាំអូននឹងក៏ខ្លាចខ្ញុំថតញ៉ាំបានថតហងគាត់មកពីក្រោយទៅអត់ចាប់អារម្មណ៍ទៅពីក៏ឃើញក្រាំងទៅក៏ភ័យខ្លែបងប្អូនបងចាំញូក៏ចូលចិត្តថតរូបហ្មងតាទៅបនខាន់ខាន់យ៉ាងទៅខ្ញុំសុំគាត់ចឹងតាគាត់ថតឲ្យ
ก็ได้ทอดแต่จังที่อาตีลูกก็จะสอดตันหอบซอลก็สังเกตนะโอ้สุดสั้นตรชุบกากต้มนี่ชงันยังจำชามกร้อยดำกระไรชิ้นที่เอาไปดบกาหม้อถ้วยจุจังชงันนุ๊กต้องเปลี่ยนจุดI
Đi chị hắm. Xoay tiếp nó sạch. Hi. Cấp bên chất xâm lai này khi em nẹ muối chàm. Và nếu khi mà các khách hàng mà tha sầm lên lời chất năng tụi bây thay tất cả đào còn nơi thuê ca đấy phòng mạng của ông trọt năng ấy đôi này khi mẹ cháu tế mình đã biểu của phòng mạng của ông cháu hai chấp chú khí nế vì tao cả khai tiết nát và sau đây khi mà các khách hàng mà tha biết sầm đây đi với tụi mời cả đấy xong khăn thay phê tố cháu làm chú khí tiết bye bye.